មន្ត្រីកំពង់ត្រោច្រកចាំយាមបានរងការចោទថាបានបាក់ដៃមានការនាំចូលទំនិញខូចគុណភាពមកពីប្រទេសថៃក្រុមប្រជាពលរដ្ឋនៅក្នុងខេត្តកោះកុងកាលពីពេលថ្មីថ្មីនេះបានចោទប្រកាន់មន្ត្រីកម្មគណត្រូលប្រចាំនៅច្រកអន្តរជាតិចាំយាមស្ថិតនៅក្នុងឃុំបាក់ខ្លងស្រុកមណ្ឌលសីមាថាពុំបានត្រួតពិនិត្យគ្រឿងបរិភោគដែលនាំចូលពីប្រទេសថៃឡើយក្រៅតែពីការចេះត្រឹមតែលើកដៃទទួលលុយពីអ្នកអូររទេះដឹកទំនិញទាំងនោះបើយោងតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋបានដឹងថាទំនិញដែលមានដូចជាផ្លែឈើសាច់ត្រីសាច់មាន់សាច់ជ្រូកនិងគ្រឿងទេសត្រូវបានមន្ត្រីកម្មគណត្រូលតម្រូវឲ្យបង់លុយតាមភាពជាក់ស្ដែងក្នុងនោះគឺរទេះតូចពី 5,000 រៀលទៅ 10,000 រៀលបើរទេះធំពី 20,000 រៀលទៅ 50,000 រៀលជាថ្នូលនឹងការអនុញ្ញាតឲ្យចេញចូលយ៉ាងរលូនដោយមិនបាច់ត្រួតពិនិត្យតែតោងទៅនឹងបញ្ហានេះលោកឡាយសុកសៅគន្ធាប្រធានសាធារណកម្មគនត្រូខេត្តកោះកុងមិនអាចសុំការបំភ្លឺបានទេការពិព្រឹកមិញដែលលោកបានបញ្ជាអ្នកសារព័ត៌មានដាក់លិខិតស្នើសុំទៅមេរបស់លោកជាមុនសិនទើបលោកយកព្រមធ្វើកិច្ចសម្ភារដែលវាគឺជារឿងដ៏កម្រសម្រាប់ប្រទេសដែលមានរបបសារព័ត៌មានសេរីបែបនេះគូបញ្ជាក់ថាការរីកគុណរបស់ប្រជាពលរដ្ឋនេះស្របពេលដែលមានសេចក្តីព្រួយបារម្ភជាសាធារណៈចំពោះទំនិញបាក់ខូចគុណភាពនិងទំនិញមានផ្ទុកនូវសារធាតុគីមីដែលនឹងធ្វើឲ្យមានហានិភ័យខ្ពស់សម្រាប់សុខភាពរបស់ប្រជាពលរដ្ឋកម្ពុជាបាទនេះជាព័ត៌មានបាទតាក់ទងទៅនឹងការចោទប្រកាន់បាទរបស់ប្រជាពលរដ្ឋគាត់នៅនងគាត់មើលឃើញអញ្ចឹងគាត់មើលឃើញហើយគាត់ក៏ប្រាប់ភ្នាក់ងារ NN យើងថាវាមានរឿងនឹងមែនគឺតាក់ទងទៅនឹងមន្ត្រីកម្មគណត្រូលប្រចាំនៅច្រកចាំយាមបាទនៅក្នុងស្រុកមណ្ឌលសីមានៃខេត្តកោះកុងហ្នឹងគឺបានបាក់ដៃឲ្យមានការនាំចូលទំនិញបាទខូចគុណភាពពីប្រទេសថៃនេះជាការលើកឡើងរបស់ពួកគាត់ហើយពួកគាត់បញ្ជាក់ហើយថាការបាក់ដៃហ្នឹងគឺមានការដោះដូរជាលុយបាទជាធ្នូជាលុយបាទតាមទំនិញប្រភេទមជ្ឈបាយដែលជញ្ជូនណាដែលជញ្ជូនបាទដែលមិនចាំបាច់ត្រួតពិនិត្យក៏ប៉ុន្តែអ្វីដែលសំខាន់នោះជំនាញរបស់មន្ត្រីកម្មគណត្រូលគឺគាត់ត្រូវតែត្រួតពិនិត្យនៅទំនិញទាំងអស់ដែលជញ្ជូនហ្នឹងដើម្បីឲ្យប្រកាសថាទំនិញទាំងនោះគឺមិនប៉ះពាល់ដល់សុខភាពពីព្រោះថាទំនិញដែលចូលមកយើងត្រូវគិតថាអ្នកដែលទទួលបរិភោគគឺជាប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាទេបាទអញ្ចឹងទេបើសិនជាយើងមិនមានការត្រួតពិនិត្យហើយមានការធ្វើប្រហែសនោះគឺនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រទេសជាតិយើងប៉ះពាល់ដល់សេដ្ឋកិច្ចប្រទេសជាតិយើងបាទប៉ះពាល់ទាំងអស់តែម្ដងសម្រាប់ប្រជាពលរដ្ឋកម្ពុជាយើងសង្ឃឹមថាមន្ត្រីកម្មគណត្រូលអាចបញ្ជាក់ឲ្យច្បាស់ថាតើមានដោយការលើកឡើងរបស់ប្រជាពលរដ្ឋដែរទេថាមន្ត្រីក្រមគ្នារបស់ពួកគាត់គឺបានបាក់ដៃមានការនាំចូលនៅទំនិញបាទខូចគុណភាពបាទទំនិញតែប៉ះពាល់ដល់សុខភាពដល់ប្រជាពលរដ្ឋហើយយើងឃើញថាប្រឹកមិញគឺប្រធានសាខាកម្មគណត្រូលបាទនៅក្នុងខេត្តកោះកុងគឺមិនអាចសុំការបំភ្លឺបានទេគ្រាន់តែគាត់ប្រាប់ថាសូមធ្វើលិខិតបាទធ្វើលិខិតមួយស្នើសុំបញ្ជាក់ពីមេបាទបញ្ជាក់ពីមេប៉ុន្តែយ៉ាងណាក៏ដោយយើងនៅតែរង់ចាំទទួលការបកស្រាយរបស់ពួកគាត់មិនថាតាមរបៀបណាទេបាទចា៎